បាទអឺថ្ងៃនេះខ្ញុំសូមធ្វើបទបង្ហាញទាក់ទងជាមួយនឹងវីដេអូ ZK Bio Zlink បាទអឺប្រើលើ Cloud Browser។ អញ្ចឹងយើងចុចចូលនៅក្នុង Chrome របស់យើងមកបន្តមកទៀតគឺយើងអាចវាយឈ្មោះនៅលើនេះក៏បានហើយបើសិនជាបងប្អូនដែលមាននេះយើងអាច bookmark វាមានន័យថាយើងអ្នកចុចលើ link នេះ link តំណនេះមួយទៀតមកអញ្ចឹងវានឹង load មកបើសិនជាបងប្អូនខ្ជិលនេះញ៉ៃញ៉ៃ bookmark វាទុកមកបាទ book លើលើគេលើ taskbar ឬមួយក៏លើអីក៏បានដែរអញ្ចឹងណាបាទយើង bookmark វាទុកអញ្ចឹងមកបាទបន្តមកទៀតយើងនឹងចូលទៅក្នុងអឺ device ឬមួយក៏ add នៅ device ដើម្បីឲ្យវាឡើងនៅលើអឺ system នេះមួយអញ្ចឹងអឺជាទូទៅយើងអាច add device នេះក៏បានហើយក៏យើងធ្វើពីលើទូរស័ព្ទវិញក៏បានដែរអញ្ចឹងបើសិនជាករណីយើង add នៅលើ computer យើងត្រូវតែមាន SN។ SN ហ្នឹងគឺយើងចូលទៅក្នុងម៉ាស៊ីន device របស់យើងគឺថាម៉ាស៊ីន fingerprint ហ្នឹងអឺ face scan របស់យើងហ្នឹងបន្តមកទៀតយើងចុចអឺនេះ device នេះមកមានន័យថានេះគេហៅ SN ណានេះ SN ណាយើងចុចលើ SN ហ្នឹងមកហើយយើង copy មកយើងសុំបញ្ជាក់យកតែលេខណាអត់យកឈ្មោះ Marie Technology ទេអញ្ចឹងយើងយកមកដាក់នៅកន្លែងនេះមកហើយយើង search device មកវានឹង load មកហើយយើងនឹងដាក់ឈ្មោះដាក់តាមហ្នឹងមកបាទបន្តបានពីហ្នឹងមួយហើយយើងនឹងបង្កើត accessible មួយនៅក្នុងអឺហ្នឹងយើងចុចលើ accessible នេះមកមាននៅក្នុងនេះមានន័យថាសម្រាប់បងប្អូនដែលមាន accessible ចង់បង្កើតច្រើនឬមួយក៏គេហៅថាបើសិនជាករណីម៉ោងចេញចូលឬមួយក៏ពេលវេលាយើងមានកំណត់ យើងអាចបង្កើតដាក់កំណត់ទីអឺកំណត់ពេលវេលាក៏បានដែរណានេះ accessible ហើយ time ឬមួយក៏អីពេលវេលាដែល short time short អីហ្នឹងយើងអាចកំណត់បានណាអឺតែនៅក្នុងនេះគឺខ្ញុំអត់បានកំណត់ម៉ោងចេញចូលទេគឺខ្ញុំដាក់ពេលវេលា មានន័យថាគ្រប់ទាំងអស់តែម្ដងបើសិនជាបងប្អូនចង់ឲ្យគាត់ចូលពីថ្ងៃណាដល់ថ្ងៃណានេះយើងចុចកុំបើកអានេះណាយើងចុចបិទមកហើយយើងយកពេលវេលាមកណាOK អញ្ចឹងបន្តមកទៀតគឺយើងម៉ោងក៏យើងរើសបានដែរពេលដែលយើងចងហើយគឺយើងរើសបានបើសិនជាអ្នកដែលកំណត់តែបើអ្នកអត់កំណត់ទេយើងដាក់24ម៉ោង access ហ្នឹងមកតាមរបស់ខ្ញុំដែលខ្ញុំធ្វើហ្នឹងមកគឺ OK ហើយបន្តមកយើងចុច save មកបានហើយណា ពេលនេះយើងបាន accessible មួយហើយនឹង record attendance អី OK យើងមាននៅក្នុងនេះអស់ហើយយើងមិនខ្វល់ទេបន្តមកយើងចូលទៅក្នុង setting វិញហើយយើងយកមក person បើសិនជាបងប្អូនឬមួយក៏បងបងដែលត្រូវការ add នៅឈ្មោះមានន័យថាឈ្មោះបុគ្គលិកយើងចូលបន្ថែមអញ្ចឹងយើងចុចសញ្ញាបូកសញ្ញា add ឡើយនេះមកយើងដាក់ឈ្មោះកន្លែងនេះគឺជាទីតាំងដាក់ឈ្មោះយើងដាក់អីដាក់ទៅណាឧទាហរណ៍ទេយើងដាក់មកហើយយើងដក clear មកយើងមិនកន្លែង last name នេះមិនដាក់ទេយើងដាក់តែពីលើមកដើម្បីឲ្យវាពេលដែលយើង